សោយសុភីបងសោយសុភីនិពន្ធយុដា7បងសោយសុភីបងសោយសុភីនិពន្ធយុបងបាទបាទបាទបងបាទបងសូមអធិកបច្ចៈបងតិចមានការផ្ទុះអាវុធមួយនៅក្រុមហ៊ុនដីមានពាក់ព័ន្ធអុកញ៉ាផងសូមបងអនុញ្ញាតដែលជម្រាបជូនតិចតើដើមហេតុដំបូងមានអីបានឈានទៅដល់ការផ្ទុះអាវុធនោះបងបាទអត់ចេះចេះចេះរឿងករណីហ្នឹងយើងស្អីក្រុមហ៊ុនដីមានគេហ្នឹងគឺមានការសកយុពិនរឿងវិវាទជាមួយប្រជាពលរដ្ឋរាប់រយហិចរាប់រយគ្រួសារណាបាទដូចតែនៅកម្ពុជាអញ្ចឹងហើយខ້ອຍមកប្រជាពលរដ្ឋគាត់មកនាំមានមកថោកបាននៅជុំវិញអរែងក្រុមហ៊ុនហ្នឹងណាបាទបើនៅខាងសមាគមយើងយើងមានតែដីកាយើងមានដីកាចាំត្រូវបាទចាប់បាទហើយយើងចុះទៅយើងទៅអង្គរៈវាដូចតិចតរដៃជាមួយសមាគមហ៎បាទឥឡូវនេះខ្ញុំយើងឲ្យកម្លាំងទៅយកអង្គរៈហ្នឹងបើអង្គរៈហ្នឹងមិនមែនមានក្របខណ្ឌពីណាទេដូចជាសន្តិសុខឯកជនហ្នឹងតាំងបានមកកាត់ខោអាវជាអង្គរៈឲ្យពាក់សុវ័យណាក៏ដោយយើងតរដៃជាមួយសមាគមតែយើងកំពុងអនុវត្តយើងត្រូវតែយកមកដើម្បីអនុវត្តតាមច្បាប់បាទហើយរឿងក្រុមហ៊ុនជាមួយប្រជាពលរដ្ឋគឺយើងយកមកដើម្បីបញ្ជូនដំណឹងទៅធនាគារដើម្បីដោះស្រាយជាមួយប្រជាពលរដ្ឋបាទចាំមិនបាញ់និយាយច្រើននេះគឺសំខាន់តាំងតែរឿងដីមាសដូចនៅកម្ពុជានឹងវារឿងដូចតែគ្នាអញ្ចឹងបាទបាទបងបាទបាទគឺមិនអាចទុកឲ្យធ្វើផ្ទុះធ្វើភៀសជាមួយប្រជាពលរដ្ឋបានទេអ្វីដែលខុសអនុវត្តតាមច្បាប់អ្វីដែលត្រូវលើកតម្កើងទៅតាមកោដសារបាទអញ្ចឹងមកថាបច្ចៈបោតិចមកទល់មិននឹងអុកញ៉ាដែលជាម្ចាស់ក្រុមហ៊ុនដីមាននឹងគឺត្រូវបានសមត្ថកិច្ចខំខ្លួនបានហើយបាទបងបាទ